ការកែច្នៃដំណាំល្ពៅនៅកម្ពុជាទៅជាផលិតផលសម្រេចតាមរយៈសិប្បកម្មក្នុងស្រុកបានបង្ហាញខ្លួនជាបណ្ដាបណ្ដាសិប្បកម្មកែច្នៃបន្លែល្ពៅមួយកន្លែងនៅភូមិអង្កាញ់ឃុំមេទឹកស្រុកបាកានខេត្តពោធិ៍សាត់កំពុងបន្តដំណើរការផលិតកម្មរបស់ខ្លួនក្នុងការកែច្នៃល្ពៅទៅជានំស្រួយបែបស្បែកជ្រូកបំពងហើយបានដាក់លក់លើទីផ្សារក្រោមស្លាកយីហោនំល្ពៅស្រួយខេត្តពោធិ៍សាត់អ្នកស្រីសឹមម៉ូទីកាម្ចាស់សិប្បកម្មកែច្នៃកលនីបានប្រាប់ AMS Economy ឲ្យដឹងថាបច្ចុប្បន្ននេះសិប្បកម្មរបស់អ្នកស្រីស្ថិតនៅក្នុងកម្រិតខ្នាតតូចនិងជាលក្ខណៈគ្រួសារនៅឡើយដោយចាប់ដំណើរការទើបតែបានប្រមាណជា4ខែប៉ុណ្ណោះអ្នកស្រីសឹមម៉ូទីកាបានបញ្ជាក់ថាដើមើលឃើញថាដំណាំល្ពៅនៅកម្ពុជាសម្បូរច្រើនតម្លៃទាបហើយមិនសូវមានតម្រូវការទីផ្សារខ្ពស់នោះគាត់ជួនបានស្គាល់អ្នកជំនាញផ្នែកកែច្នៃនិងបង្កើតផលិតផលសម្រាប់ចែកពីកសិផលម្នាក់ទៀតនោះក៏មានគំនិតសហការគ្នាយកផ្លែល្ពៅមកកែច្នៃតែម្ដងទៅអ្នកស្រីបានបន្តឲ្យដឹងដែរថាក្នុងដំណាក់កាលដំបូងហាក់មានផលលំបាកខ្លះដោយសារតែជាការងារថ្មីសម្រាប់ខ្លួនជាពិសេសបច្ចេកទេសក្នុងការថែទាំគុណភាពឲ្យបានយូរប៉ុន្តែក្រោយមកផលលំបាកទាំងនោះក៏ត្រូវបានកាត់បន្ថយបន្តិចម្ដងបន្តិចម្ដងដល់ឡែកសម្រាប់ផ្លែល្ពៅដែលជាវត្ថុធាតុដើមនៅក្នុងការកែច្នៃនិងផលិតគឺប្រមូលទិញពីអ្នកក្នុងសហគមន៍ដែលស្ថិតនៅក្នុងតំបន់បន្ថែមពីលើចំការល្ពៅដែលមានខ្លួនឯងស្រាប់អ្នកស្រីបានបន្ថែមថាសប្តាហ៍ថ្ងៃនេះប្រតិបត្តិការរបស់សិប្បកម្មគឺកំពុងកែច្នៃល្ពៅទៅជានំស្រួយដោយដាក់ឈ្មោះថា Arosega Tha Brand ដែលនំល្ពៅស្រួយមួយនេះគឺធ្វើឡើងគិតគូរដល់សុខភាពអ្នកទទួលទានហើយក៏កំពុងមានការគាំទ្រពីសំណាក់អតិថិជននៅក្នុងតំបន់ជាបណ្ដាបណ្ដានិងនៅតាមបណ្ដាខេត្តក្រុងផ្សេងៗដូចជាខេត្តកំពង់ឆ្នាំងបាត់ដំបងភ្នំពេញក្រចេះកំពង់ចាមនិងខេត្តរតនគិរីតាមរយៈការផ្សព្វផ្សាយលក់នៅលើអនឡាញដោយក្នុងមួយកញ្ចប់មានតម្លៃត្រឹមតែ4,000 រៀលតែប៉ុណ្ណោះ